លោកសុតខុនអភិបាលសរគរីវងអញ្ជើញចូលផ្សព្វផ្សាយអបអររំពីវិធីបង្ការជំងឺ Covid-19 និងជំងឺគ្រុនឈីព្រមទាំងផ្ដល់អំណោយដល់ពលរដ្ឋក្រីក្រចំនួន75ครัวសារនៅឃុំប្របាទជន់ជុំ ការតកែនៅព្រឹកថ្ងៃសៅរ៍12កើតខែស្រាប់ឆ្នាំជូតតោសកប្រតិសករាជ2564ត្រូវនឹងថ្ងៃទី1ខែសីហាឆ្នាំ2020លោកសុតខុនអភិបាលស្រុករិរីវង្សលោកស្រីវង្សសាវតីអភិបាលរងស្រុកក្រុមប្រឹក្សាខុមរួមជាមួយនឹងព្រះបទុមរាំងសីខៀវខុនប្រធានគណៈធនៈកត្យា ព្រះលេខាធិការសាឡាគុនរេដ្ឋនីភ្នំពេញនឹងជាព្រះប្រធានគណៈកម្មាធិការប្រតិបត្តិនៃមូលនិធិព្រះពុទ្ធសាសនាដើម្បីសុខភាពលោកសំសំអឿននាយកប្រតិបត្តិនៃអង្គការព្រះពុទ្ធសាសនាដើម្បីសុខភាពនិងសប្បរសជនក្នុងស្រុកបានអញ្ជើញចូលរួមក្នុងពិធីអបអររមផ្សព្វផ្សាយស្ដីអំពីពិធីបង្ការនិងការព្យាបាលមេរោគ COVID-19 និងជំងឺគ្រុនឈីព្រមទាំងចែកអំណោយដល់សប្បរសធម៌ដល់បងប្អូនប្រជាពលរដ្ឋក្រីក្រចំនួន75គ្រួសារ អនុភូមត្រពាំងស្រង់ឃុំព្រះបាទជន់ជុំស្រុកកេរីវងខេត្តតាកែវ ខាងលែងនេះឱកាសនោះលោកសុតខុនអភិបាលស្រុករិវងបានមានប្រសាសន៍ថាស្របពេលប្រទេសជាតិមានសន្តិភាពក្រោមការដឹកនាំដ៏ឆ្លាតវៃរបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាបានធ្វើឲ្យវិស័យទាំងពីរគឺវិស័យពុតិចៈនិងវិស័យអនាចៈបានមានដំណើរការអភិវឌ្ឍរួមគ្នាដោយប្រ დას ្តស្ថានឡើងនៅសមត្ថផលនានាដូចជាវត្តអារាមផ្លូវថ្នល់ស្ពានសាលារៀននិងមន្ទីរពេទ្យជាដើម សុំបញ្ជាក់ផងដែរថាអํานວຍដែលទទួលបានក្នុងមួយគ្រួសារមួយគ្រួសារគឺទទួលបានអង្ករផ្កាខ្ញៃចំនួន25គីឡូក្រាមត្រីខកំប៉ុងមួយយួរទឹកត្រីមួយយួរសាប៊ូដុសខ្លួនចំនួន4ដុំតូចថវិកា20000រៀលផងដែរ